Ok. Cái này cho một mê riêng bao nhiêu thì ngày ní bà xin bí lược cho mê riêng mùi đã tôn cho mùi nâng basic PLC hay dân lược cho brand bỏ AB Alan Bradley chỉ tôi tới PLC AB Alan Bradley cái chán cái pra ở nơi tam rung chạ xa kri bỏ American cái pra cái chán American cái pra AB Alan Bradley chẳng nhưng lược cho AB đầm bày ao khi rồi một ôn sao sẽได้กอดจับจำเนียงปัจจัยกติโดยที่กิจดีในนั้นกอดอาจสวายโยลปี PLC โอเคจัง PLC บอกไอ้บีมี trans instruction คำใต้ยังเลือกยกบิตมวยบิตมวยดำมาประหารคณิตยังบิตนึงมีจำนวน5นั้นคือยังเลือก5วิมี one shot ไอ้ที่คำใต้ยังจำนวนนี้คือยังตระการปราวีจี basic HIC โอเค HIC HIO, OTE, OTL and OTU นี่คือ input bit นี่คือ bit input โอเค input hai bit นี่คือ bit output โอเค input output ចឹងនៅក្នុង instruction bit នេះគេយកវាទៅប្រើយ៉ាងម៉េចឧទាហរណ៍យើងមានរាំងមួយយើងតាម HIC HIC I1 ហើយនឹង R1 តារាងនេះធ្វើការដូចម្ដេចរាងនេះធ្វើការនៅពេលដែល S1 true S1 true R1 must true អូខេហើយនៅពេលដែល S1 false R1 must false ចឹងរាងនេះគឺ follow S1 output R1 គឺ follow S1 follow input ចឹង input on output must on អូខេចឹងទី2តើតទៅនឹង HIO then S2 and R2 okay ចឹងក្នុងករណី S2 ស្មើនឹង true ទៅស្មើនឹង true R2 false S2 false R2 true អូខេចឹងចំណុចនេះគឺវាខុសពីចំណុចនេះសារ HIO និង HIC គឺមិនដូចគ្នាទេចឹងចំណុចបន្ទាប់គឺយើងប្រើ output OTL ហើយ OTU អូខេS3 and R3 យើងប្រើ output OTL ចឹងរាងនេះធ្វើការយ៉ាងម៉េចយើងមើលនៅពេលដែល S3 true ចឹង R3 true នៅពេលដែល S3 false S3 true still true ត្រូវមិនបានចឹងក្នុងករណីហ្នឹងពីព្រោះ output latch នៅពេលដែលរាំងមួយ true វានឹង on រហូតអញ្ចឹងមានន័យថាវា hold រហូតវា latch វាមិន off ទេវា hold រហូតលុះត្រាតែយើងប្រើ unlatch គេលុះត្រាតែយើងប្រើ unlatch អញ្ចឹងយើងប្រើ unlatch មកunlike R3 យើងចំនួនដល់ S3 អូខេបាទនេះចឹងនៅពេលដែល S3 false ចឹង
R3 file យើងនិយាយគេមិនដឹង I3 file R3 file I3 true នេះយើងយកចំណុចហ្នឹងអូខេហើយ basic គ្នាប៉ុណ្ណឹងហើយបើសិនជាគ្នាយើងមានចម្ងល់អាច comment នៅខាងវីដេអូខាងក្រោមហ្នឹងខាងក្រោមវីដេអូហ្នឹងហើយជួយ subscribe ដើម្បីទទួលបានវីដេអូថ្មីៗពីព្រោះយើងមានមេរៀនច្រើនទៀតតកតងជាមួយនឹង instruction របស់វាយើងបានចូលតែ2 bit តែចំណុចនេះការបញ្ចូលនេះគឺមិនទាន់ប្រហែលជាមានចំណុចខ្វះខាតអញ្ចឹងបើសិនជាបងប្អូនឬមួយក៏បងប្អូនមានចម្ងល់អាច comment ជាមួយនឹងខាងក្រោមវីដេអូយើងនឹងជួយការឆ្លើយតបអូខេអរគុណបាយបាយជម្រាបលា